នៅពេលនេះសូមបងប្អូនរីករាយសើចសប្បាយជាមួយនឹងក្រុមកំ pl ាយ CBS តាមរយៈរឿងរង្វាន់ញាក់សាយឯរឿងបានរបស់គេលះអញអញបាយទេរបស់ចំណីមួយម៉ាត់ក៏អញចៃអីដែរយល់ទេតែអាហ្នឹងសម្រាប់អ្នកគេដល់ល្បីគេល្បីគេហ៊ានលោតផ្លោះគេអស់ចាបានពាក់អាហ្នឹងបានហើយចាអញថោកទៀតចុះហើយមិនមែនថោកតែឯងមិនដល់ល្បីអញគូនអ្នកគ្រាន់បើដែរអាហ្នឹងទោះជួមមុខទោះស្គាល់មេប៉ុស្គាល់ច្បាស់បានពាក់ហ្នឹងបានស្អីគេអាសុំមើលទីមើលហើយគូលឿនលះម៉េបានរបស់អូជុំនេះអញចង់នេះញ៉ាំគេពាក់មែនហ៎ហើយបានមកណាអញឃើញគោប្រជុំហាពីដាក់ខ្នោះគោវាស៊ីស្រូវគេអូយគេឲ្យគេໄວខ្នោះគោគេមកយកខ្នោះហ្នឹងបានអញសោទៅចាក់យកជុំមិនមានសោគេដាក់មកយកណាគេដាក់មកនេះនេះនេះទៅចឹងអើអញអញធ្លាប់ពីដាក់ចឹងជាប់ហ៎អញធ្លាប់ជាប់គុកអញដឹងនេះណាក្រែកជឿទេហ៎ដៃឯងគេដាក់ជាប់ដាក់ញ៉ាំដាក់ជាប់ដូចគ្នាអូជាប់មែនទាំងពីរហ្នឹងអឺចាំចាក់អត់ទាន់ជាប់ទេអាហ្នឹងអាហ្នឹងយកទីងខ្លាំងកាន់តែជាប់កាន់តែខ្លាំងទៀតចឹងអឺដោះអូយអូយអូយឈឺឈឺចេញដោះចេញដោះចេញអីដោះចេញណាសោហ៎សោសោណាអីចុះឲ្យមានសោអត់ចុះអញអញមានសោពីណាអញសោនៅគូអេអញអីហ្នឹងអីហងមកតាផ្លែតមកណាតាផ្លែតមានកាញ់ទេណាខ្ញុំមានការនិយាយខ្ញុំចង់ប្រាប់ពីរឿងគ្រួសារបងឯងតែប្រាប់ហ្នឹងឯងនិយាយមកគេនិយាយតាមមាត់ទៅខ្ញុំចង់លាក់ការពីតបីអ្នកគាត់ប្រាប់ហ្នឹងឯងប្រាប់ហ្នឹងឯងអេមកប្រាប់ហ្នឹងថៃប្រាប់ហ្នឹងហើយមកលឿនឡើងអូយទាញខ្លាំងឈឺខ្លាំងអានេះចូលណាខ្ញុំឆ្ងល់ខ្ញុំមានរឿងប្រាប់អានេះទាញខ្លាំងឈឺខ្លាំងទៀតបងឯងភ្លើងចិត្តឆេះអស់ហើយអូឆេះអស់ទៅជាប់នេះហើយអូម៉ាវល់ហើយវល់ហើយចាំឲ្យហៅអត់ទៅវល់ហើយឯងមានសោកាសៃនេះឯងមានសោណាឯងរីសោរបានគូឥឡូវបងឯងមិនមកហើយអើសម្រាប់សួរបងចាសម្រាប់សួរបងពូបាទបាទអូអូជួយជួយជួយអូយនេះអីសម្រាប់សួរយកវិញមើលសួរបាទពីរនាក់ហ្នឹងស្រឡាញ់គ្នាដល់អូពូម៉ាក់ស្លាប់រស់មួយគ្នានេះមករយៈនេះដូចចង់មិនបែកបែកមិនអើចេះពូសុំណែនាំខ្លួននេះខ្ញុំអ្នកលក់ផលិតផលបាទមានមានសោអូមានដឹងមានសោស្អីគេអឺខ្ញុំផលិតផលអីគេអឺលក់ធម្មតាធម្មតាគាត់ថាខ្ញុំប្រៀបបាននឹងនាំសំណាងជូនបងប្អូនតាមគ្រួសារអញ្ចឹងបាទផលិតផលមានរង្វាន់មែនបាទតែខ្ញុំលក់ដីកេះលក់អីទេអូដីកេះអូកេះអឺលក់ដីកេះហ្នឹងសម័យហ្នឹងសំខាន់ខ្ញុំលក់គឺខ្ញុំមានរង្វាន់ដែរបងណាបាទមួយម៉ាន់ដីកេះអឺងហើយមួយម៉ាន់តែពីនឹងគាត់លវល់អីខ្ញុំមើលបងអរិហងមួយម៉ាន់មួយម៉ាន់បងមួយ1000មកមួយ1000ប៉ុន្តែសំខាន់គឺថាខ្ញុំមានឆ្នោតកោសសំសម្បត្តិបាទជារង្វាន់អញ្ចឹងអូយសំសម្បត្តិនឹងគឺឆ្នោតបើកប៉ះរង្វាន់ហើយសិតតែមានរង្វាន់គ្រប់សម្បត្តិអញ្ចឹងហ្នឹង1000ញ៉ាំមួយចំសម្បត្តិមានសោទេអូនមានសោចាក់ខ្នោះហ៎បាទ1000ទិញទិញដាក់មើលរង្វាន់1000ញ៉ាំមួយបាទខ្ញុំសុំមួយបាទកូនចាននេះមកជូនហៅថាជូនកាដូមួយបាទកាដូបាទកោសទៅមានហ្មង
អីបាទចាខ្ញុំយកមួយដែរខ្ញុំយកមួយដែរពូបាទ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 អូនេះនេះបាទ1000បានឯកេះមួយហើយមានរុកមានកដោកដោបាទជូនកដោមួយមានសំបុត្រទៀតបាទបាទនេះបាទអរគុណច្រើនជួយហែងបងស្រីបាទនេះនេះជួយហែងតិចមកញ៉ៃហែងទៅដែរឯងមានហើយមិនហែងបាទអរគុណចាស់បងប្រុសជូនពរកុំហែងណាបងបងអើយលវលទាំងខ្នោះដែរហ្នឹងស៊ីមានបានណាបងណាបាទបាទអរគុណចាស់បងបាទមានមានអីវាដឹងហើយវាដឹងហ៎ជួយគេអីអីទិញ1000បាន1000អឺអត់ខាតហោដូចបានរបស់ទៅទេទៅទេមានន័យថាយើងបានតែកេះស្ទេហ្មងទេហ្មងអឺទៅអួតប្រាប់អ្នកភូមិសាមាននេះមានអឺ1000តាមតាមទៅទិញបងប្អូនតែកេះមួយ1000បាន1000 1000តែកេះមួយបាន1000វិញអឺទេតែកេះទេអូអានេះក៏ដើមម៉ូសិនទេទ្របលីដោះណាឯងតាដើមក្បែរពុកក៏ថាយើងជក់ទុកតំណងបាទសួរពូមីងអូមីងតែញ៉ាំមុននេះបាទអូពូតែញ៉ាំមុនបាទអត់ដកេះនៅអរេឡើយខ្ញុំលក់ក្រាស់ម្ដងអូតែញ៉ាំក្រាស់បានពូសុំឲ្យបានមែនពូបាទក្រាស់នេះខ្ញុំលក់10000ប៉ុន្តែខ្ញុំមានកដោស្រោមសំបុត្រដូចរាល់ដងអញ្ចឹងកដោហ្នឹងបានទៀតអត់អេអានេះស៊ីសងហែកមើលទេកដោមួយក្រាស់មួយ10000ក្រាស់មួយ10000ហើយមានស្រោមសំបុត្រជូនដូចសាមុនហ្នឹងតែអត់ខុសទេអត់ខ្លា10000ហ្នឹងវាអត់មានទេក្រាស់នៅក្រៅតែ 500 1000 អានេះ 10000 ហើយខ្ញុំត្រូវ 1 លានហ្នឹងឯងបានខ្ញុំមុនមុនហ្នឹងអេបើទេតិចដែរបើអីអើយចៃលុយ 2000 សិនអឺនេះខ្ញុំជូនស្រោមសំបុត្រពូមួយបើជួយពូណាហែកមើលសិនហែកមើលអេកុំអាល់ហែកបែរហែកចាំហែកតាំងនេះល្អពូឯងទិញមួយជ្រួលជ្រើមហ្នឹងខ្ញុំទិញមកដែរអូនពូឈរក្រោយនេះមុនគេអាចលក់ឲ្យពូអញ្ចឹងអឺពូខុសគេបាទងឹតអេ 10000 បាទអរគុណច្រើនបាទ10000ខ្មៅដល់ 9000 ហ្នឹងខ្មៅចាបើអត់លុយចឹងទិញកើតតែកើតអឺមកខ្ញុំ3អ្នកបងប្អូនខ្ញុំយក3 1 2 3 30000លើខ្ញុំមកសុំមើលជួយអានេះឲ្យតាមព្រឹងណានេះអូមកពូឲ្យមកសបុតបាទគីឡូមាន1000 30000ហ្នឹងបាទបាទសបុត3បាទចាំមើលមួយបាទអូបាទ30000ខ្ញុំ3អ្នកបងបាទអរគុណច្រើនណាស់បងណាអរគុណច្រើនបាទពូស្ដាប់អស់គ្នាបាទអូយហ្នឹងហើយណាយកបងមក100000សិនអឺអញទៅ1000មុនគេ10000រឹងបាន10000ណាអើយសងខ្ញុំមកសងខ្ញុំបាន10000លើសងគ្នាអូទៅតែក្រាស់មួយដល់ចឹងទៅក្រាស់10បាតាមទិញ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 អូអត់បានទេតាមទិញហាញ់មើលស្គាល់ក្រុមហ៊ុនវាទៅទិញឲ្យក្រុមហ៊ុនហ្មងណាเลยเด้อ
ដើរដូចខ្ញុំថ្ងៃនេះខ្ញុំលក់មាន់លក់អីបានច្រើនដែរខ្ញុំក៏ត្រៀមលុយដែរនេះមេថ្ងៃដល់ណាផងថ្ងៃមើលក្រុមហ៊ុនគេយកអវ៉ាន់មកលុយខ្ញុំទៅថ្ងៃមួយ1000ត្រូវបាន1000មេញលុយចឹងខ្ញុំទិញក្រាស់មួយ10000បាន10000ខ្ញុំបាន10000តែអីមែនក្រុមហ៊ុននឹងមកទៀតខ្ញុំគេលក់អីខ្ញុំទិញ4 10ទុកហ្នឹងក្រុមហ៊ុនអីគេក្រុមហ៊ុនអីឥឡូវគេមកឥឡូវទៀតអត់ទេក្រុមហ៊ុនអីទេគេយកមកលុយនេះបានលុយស្រស់ស្អាតខ្ញុំឲ្យលុកគោវិញបានប្រមាណលានណាបងអ៊ំឯងទុកលុយយកទិញអាគ្រឿងចឹងបាន9000ទៀតហ្នឹងបានតែគេមកអត់ទេនេះអត់ចង់ជឿគេលក់អីខ្លះមិញឯងទិញបានអីខ្លះលក់ក្រាស់មួយ10000បើកមកបាន10000អូយតែឲ្យទៅទៀតហ៊ឺបាន10000ចុះឆ្លាតអ្នកលក់ហ្នឹងវាមិនដើរចែកក្រាស់ចែកអីហ្មងតាបើយ៉ាងដូចអត់ទិញទៅបានទៅទៀតដែរទី9មកដំអូឆ្លែកខាងរង្វាន់មកសិននេះតយមិនទៅមកមកហើយហ្នឹងហើយហ្នឹងហើយហ្នឹងបាទអូមិញទិញឲ្យមុននេះអើយបាទខ្ញុំនាំបងប្អូននេះមកទិញក្រាស់ទៀតអញ្ចឹងអញសង្ស័យមានឫសានេះហើយខ្ញុំមកទិញដែរអូនបាទអញ្ចឹងខ្ញុំមានបានទិញអស់ហើយថ្ងៃនេះខ្ញុំដើរលក់ចានមកហងតាមនាំបងប្អូននេះមកទិញទៀតបាទខ្ញុំនាំបងប្អូនមកទិញមកណោចានមួយបានក្មួយអឺចាននេះខ្ញុំជម្រាបអញ្ចឹងតែចាននេះគឺយើងដាក់បាយទៅចាហូបហើយជាជំងឺ100មុខអូយបាទមិញឈឺស្រាប់ផងនេះឈឺអីក៏ឲ្យដាក់បាយចូលចាននេះគឺជា100មុខប្រមាណក្មួយប្រមាណក្វេក្កខ្វេមិនបាច់ដាក់ស្កតដល់គូគាត់ចាក់ដល់ក្កខ្វេទេដាក់ដល់ទឹកចូលមានស្កតដល់គូនឹងស្លាប់អូយលោកទំនើបចាក់ផងហ៎អូអត់ទេចាននេះគេថាចានបុរាណទឹបគេស្រាវជ្រាវគេស្ទុះជឿគេធ្វើពីអតីតនៃកមោភ្នំហ៎ចឹងខ្ញុំលក់ជូនបងប្អូនក្នុងចានមួយ100ដុល្លារហើយស្រោមសំបុត្រម្នាក់មួយដដែលខ្ញុំយក5អេមានយកអីច្រើនជាងគេមកចែកគ្នាម្នាក់មួយខ្ញុំយកទាំងអស់វាចែកគេហ៎ចែកគេចែកឯងឥឡូវចែកខ្ញុំសានមានតិចអើយឥឡូវសុបខ្ញុំសុំលក់ឲ្យមីងមួយណាមីងមួយសិនចាបាទហើយឲ្យពូពីរបាទសុបពូនៅស្ងៀមពូកុំអានញ៉ៃញ៉ៃណាពូណាស្ដាប់ខ្ញុំណាអេខែអត់តាន់អានេះឥឡូវខ្ញុំជូនសបុតមីងមួយដូចគ្នាឥឡូវមីងហាយសិនមើលឥឡូវសាហាយសិនមើលក៏លោកមានសំណាងអត់ចាំដល់មានសំណាងអត់បាទមកហាយមើលមីងហាយមើលយីប៉ិហ្នឹងស្រួលបានមីងណាអើយហាយចេញញ៉ត់បាទចេញមកឯងស្អីមានសំណាងចំណាស់អត់អញ្ចឹងណាអូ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 ពីរពូពីរពីរបាទ4 400ខ្ញុំខ្ញុំឲ្យចាំឲ្យណាពូ400ដុល្លារ400ដុល្លារកុំអាលអូននឹកស្គីមញញ៉ៃណាអូនញញ៉ៃមែនតែប៉ះខ្ញុំទាត់បានពីរពីរបាទ100ដុល្លារបាទឯណាសូមសបុតចាសូមសបុតអូនណាខ្ញុំ4បាទ4បាទអើពើសូមសបុតសិនមកអើ4បាទយកស៊ីបាយជា100មុខឯងអាខាង9ណាបាទបាទទុកណាខ្ញុំ2អូនណា200ដុល្លារអូនណាមក200ដុល្លារអូឯងច្រាស់ច្រើម្លេះហាបងសូមសបុតមកសូមសបុតបាទខ្ញុំយកទាំងអស់ហ្មង2បាទពើសូមសបុតអើសូមសបុត4ខ្ញុំ4ចាំអត់ជុំគ្នាបានសบายចាំអត់ជុំគ្នាបានសบายបាទចាំអត់ជុំបានសบายបាទអរគុណច្រើនណាពូណាទទួលទេបាទអរគុណច្រើនចាំអត់គុណមកអត់ជុំគ្នាអីអត់អាចបាន100បានមុនគេអញមានតន់អញមានតន់តិចនេះណាវាឲ្យសបុតអញតាមរកតន់តិចវាទេចឹងខ្ញុំវិញនេះអានឹងលើអញណាប្រមាណកោនចាន4ឲ្យតែសំសបុតអត់មានអឺចំពូថើវ៉ាន់ហងពូពូជួយមើលមើលគេញុកលុយដាក់តាខ្ញុំមិនឃើញអញដឹងដែរអញឃើញអឺ
ខ្ញុំអត់ដែរហ្នឹងលេងអត់មានលុយទេចាំ100ដុល្លារគឺគួរជាអញទិញបាត់សុវត្ថិភាពមកតែទីមួយអញអត់400ចាំមើលតែឃើញមុខផ្លេចហើយចានឯដងរបស់ឯងគាត់ហ្នឹងចាំឲ្យលោបចាំឲ្យតិចដល់ហើយអញអត់ទិញនេះទាំងអស់បាយសុខខ្លួនអញរួចខ្លួនអញរួចខ្លួនទិញតាក់រួចខ្លួននេះចាំឲ្យគាត់ឡើយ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 អាចោជាប់ខ្នោះហេចាំមកអើយចាំទៀមអាយទៀមមកទៀមក្បាលអាចារ្យមកឯងគ្នាវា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 ទៀតគ្នាវារែកលោករបស់ជុំគ្នាឡោលោកអីគេលោកអីគេចានថ្មីថ្មីចំអូចៅចានអាចារ្យចៅចៅអើយអើយចៅអើយអើយចៅចានអាចារ្យអើយចៅប្លន់ហេបែកក្រោគេបែកក្រោគេចៅចៅប្រាប់ហើយប្រាប់ថាបៃក្រោគេចៅមិញប្លន់ចានអីប្លន់ចានឯងបោកយក100ដុល្លារហ្មងប្លន់ប្លន់បោកអីឥឡូវនិយាយតាមស្រួលស្ដាប់ខ្ញុំអត់ទេក្រុមឯងដើរបោកប្រាស់គេដើរលក់ដបងឲ្យលុយគេត្រូវរង្វាន់ដល់ពេលមកសាក្រោយបោកគេអស់រាប់ពាន់ដុល្លារអត់ដឹងទេហេពួកលក់ចានលោកអញអត់ដឹងទេខ្ញុំលក់ចានមែនទេហើយអ្នកណាអ្នកលក់ឲ្យតែចានត្រូវរង្វាន់អានាដឹងអានាលក់100ដុល្លារហើយហើយមួយប្រមាណ100ដុល្លារហ្អូហ្អូថាម៉េចពូហាអានាលក់ចាន់អ្នកបោកគេចាប់បានហើយណោះអូអូបាយអូតើសិនណែខ្ញុំប្រាប់វាមិនដែលចានមួយ100ដុល្លារហើយត្រូវរង្វាន់100ដុល្លារអូនឯងកុំជឿចាញ់បោកគេទេហើយចុះពួកឯងកុំភ្លើមកឡេះអើថ្ងៃប្រមមកដល់ពេលគេគង់អាខឹងអ្នកលក់ចានមកតម្រងអានាដឹងតែយើងលាគាត់មកដាក់ក្នុងចាក់ថ្ងៃចាំគេចាប់បាត់ហើយមកទៅទាលុយវាតែមកថ្ងៃក្រោយកុំជឿគេផ្ដាស់ណាពួកឯងរំរើហើយនឹងស្អែកដល់ហើយមកគ្នាហើយបាទរឿងកំ pl ែងសន្មតចាប់តែប៉ុណ្ណេះបាទរកកំហុកខុសឆ្គងក៏សំខាន់តែពេក